សួស្តីចឹងមកជួប admin ទៀតហើយនិយាយទៅរឿងយ៉ាយ៉ាចប់ហើយចឹងដល់ពេលចូលកងដូចមកចាប់ផ្ដើមជីវិតថ្មីឡើងវិញចឹងនេះមកនេះមករឿងកូរ៉េម្ដងដោយសារតាមរករឿងកូរ៉េយូរហើយអាលក្ខណៈថាយើងនឹកភាសាកូរ៉េនឹកប្រុសកូរ៉េចឹងអស់ចឹងទៅដូរទាំង vibe ដូរទាំងសាច់រឿងទាំងអស់ហ្មងហើយនេះចឹងសង្ខេបងាយងាយអ្នកណាត្រូវចិត្តក៏មើលអ្នកណាអត់ត្រូវចិត្តទេក៏ចេញណោះចឹងកុំឲ្យខាតពេលចូលសាច់រឿងយើងហ្មងទៅចឹងក៏ចាប់ផ្ដើមសាច់រឿងមកភ្លាមហ្នឹងគឺនៅកន្លែងធ្វើការរបស់តួប្រុសយើងហ្នឹងឯងស្រាប់ហើយទៅក៏ឃើញមនុស្សស្រីម្នាក់ដើរចូលអាលក្ខណៈដូចថាដើរទៅហ្នឹងដើរលក្ខណៈទៅរករឿងហ្មងណាអារបៀបមនុស្សចរិតអ្នកមានចរិតអីចឹងហ៎សត្វទៅពេលដើរចូលទៅដល់ office គេបើកទ្វារមកអីហេស្រែកទៅហ្មងអាចង្រៃណាឈ្មោះលីឆៃហាចាប់ចេញមកភ្លាមដល់ស្រែករោឲ្យឈរសឡឹងមកអញ្ចឹងឲ្យមនុស្សនៅឡងពេញស្រាប់ពេលហ្នឹងឃើញតួប្រុសយើងងើបមកដល់ក៏និយាយថាគឺខ្ញុំហ្នឹងហើយឈ្មោះស្អីលីឆៃហាហ្នឹងអែមិនដឹងអានឈ្មោះត្រូវឈ្មោះខុសហើយអត់ចេះអានឈ្មោះគេផងចឹងឧបកិច្ចខ្លីៗទៅណាប្រូលីជំនួយការលីចឹងទៅនិយាយពីថាម្នាក់ស្រីនេះគ្រាន់តែឃើញឲ្យភ្លាមទឹកមកលក្ខណៈមើលងាយតួប្រុសចឹងណាដោយតើនិយាយច្រើនទៅលេងទាញលុយមកដុំបាចនៅមុខតួប្រុសចឹងគ្នាលងភ្ញាក់ដែរជុំកៅស្អីហ្នឹងដល់ពេលទៅក៏ថាតួប្រុសចឹងណាមិនដែររើសមកតួប្រុសយើងហ្នឹងក៏អោនទៅរើសលុយចឹងណាស្រាប់តែគ្នាពងទៅរើសរើសរើសមិនទាន់រើសរួចផងហ្នឹងលេងតួស្រីម្នាក់ហ្នឹងចាប់ទាញអាដបស្រាគេអាតូចតូចឆ្នាំផឹកហ្នឹងដល់ទៅពេលបើករោបកឲ្យលេងចាក់លើក្បាលរបស់តួប្រុសហ្នឹងចឹងចាក់ឲ្យឈរខ្សែលក្ខណៈថាចំអកហ្មងណាដូចរបៀបយើងអ្នកមានអ្នកអីមានលុយហើយកុំសង្ឃឹមថាធ្វើអីបានចឹងដល់តួប្រុសយើងនេះអត់ធ្មត់ណាអត់មកអត់កទេស្រាប់ពេលហើយម្នាក់ស្រីក៏អោនចុះទៅអង្គុយជិតតួប្រុសចឹងរួចក៏យកដៃចូលថ្ងាសតួប្រុសក៏ថាឲ្យចឹងណាបើសិនជាឯងហ៊ានខំមកយើងទាំងព្រឹកហើយទៅមករោរឿងហ្នឹងអារឿងលុយកពិកកពុកហ្នឹងម្ដងទៀតណាយើងនឹងអាយើងនឹងមិនតបហើយផងហ្នឹងឃើញតែតួប្រុសអោនមុខចឹងអត់ហ៊ានតបអត់ហ៊ានមើលមុខអីទេស្រាប់ហើយនិយាយមួយតួប្រុសចឹងមើលមុខយើងមកតួប្រុសក៏ងើបទៅមើលមែនដល់ពេលមើលហើយម្នាក់ស្រីនិយាយបន្តថាចង់ចាត់ការអីមួយគឺជារឿងងាយស្រួលបំផុតហើយធ្វើកាយវិការលក្ខណៈដូចថាលេងជាមួយកូនឆ្កែយកដៃអីទាំងអែលតួប្រុសចឹងនិយាយទៅមនុស្សមើលងាយគេហ្មងដល់ទៅក៏ងើបឡើងស្រែកទៅបុគ្គលិកផ្សេងចឹងអ្នកគ្រប់គ្រងផាកមើលថែកូនចៅលោកបានល្អផងណាអ្នកគ្រប់គ្រងនឹងគ្មានមាត់មានកទេអោនគ្រប់ចឹងចឹងដឹងថាមនុស្សម្នាក់ស្រីហ្នឹងគឺមនុស្សមានអំណាចហ្នឹងហើយគាត់នឹងនិយាយចោលឲ្យភ្លាមណាផឹកស្រាអីបែអាឡេអាលើដើរចេញបាយបាយគេចឹងណាចឹងមិនថាស្រុកគេស្រុកយើងតែមានលុយដូចគ្នាទេតួប្រុសយើងហ្នឹងក៏មិនមាត់អីដែរអោនរស់លុយទៀតណាក៏មិត្តភក្តិហ្នឹងដើរមកដល់ចឹងទៅមកជួយនិយាយចឹងណាក៏ប្រាប់ទៅវិញថានាងគិតថានាងបកាយអស្ចារ្យចឹងព្រោះតែឪពុករបស់នាងគឺជាម្ចាស់របស់ Ocean Group ចឹងវាមិនបើនាងគ្រាន់តែជានាយកនៅកាស៊ីណូហ្នឹងអ្នកមានណាគឺសុទ្ធតែជាមនុស្សអាក្រក់ទាំងអស់ហើយនេះក៏មិនមែនជាកំហុសរបស់អ្នកណាទាំងអស់គឺជាកំហុសរបស់នាងហ្នឹងហើយដែលបបងការផាកពិន័យមិនទាន់ពេលវេលានោះមែនអត់អានេះនិយាយលក្ខណៈថាលើកទឹកចិត្តតួប្រុសចឹងណាចឹងយល់ហើយតាមពិតអ្នកស្រីនឹងប្រហែលទៅអីខុសទៅពិន័យដល់ពេលបងទៅតួប្រុសហ្នឹងខទៅទីដល់ទីទៅមករករឿងដល់កន្លែងហ្នឹងដល់តួប្រុសនេះក៏អត់តបដែរគួយរើសលុយធម្មតាទៀតដែរដល់ទៅមករួមការគេក៏និយាយបន្តទៅដែរខំធ្វើការទៅដើម្បីបានឡើងតំណែងឆាប់ឆាប់ទៅកម្រិតទី7វិញហើយទៅចេញឲ្យផុតពីអាកន្លែងប្រមូលលុយផាកពិន័យទាំងអស់គ្នាឬមិនអញ្ចឹងទេខំអត់ធ្មត់រហូតដល់ខ្លាចទៅជាអ្នកស៊ើបអង្កេតរបស់អយ្យការដល់តួប្រុសក៏អរគុណទៅវិញអញ្ចឹងណាចុះក្រុមការងារខំមកជួយពេលរើសលុយរើសអីបានរួចរាល់ទៅក៏ដល់ម៉ោងគេសម្រាប់អញ្ចឹងណាក៏លើក្រុមការងារមួយតោះណាមានតែញ៉ាំបាយតួប្រុសយ៉ាងហ្នឹងក៏យកលុយយកទុកក្នុងកែទូអញ្ចឹងរួចទៅក៏ដើរចេញមកក្រោយគេស្រាប់ពេលដើរដើរម្ដងទៅក៏វាក់នឹងតួប្រុសម្នាក់ទៀតហ្នឹងឯងដល់ទៅគ្នានឹងភ្ញាក់នេះហើយគឺតួប្រុសយើងម្នាក់ទៀតដែលចដៃគូជាមួយគេហ្នឹងសង្ហាប៉ុន្តែផ្ដាច់កាយរកចិត្តតិចតួចហើយទៅឈ្មោះស្អីក៏ចាំដែរនេះរួចទៅតួប្រុសយើងហ្នឹងក៏សួរទៅអាម៉ាត់ដែរថ្ងៃនេះឯងប្រចាំការមែនទេចឹងឥឡូវសុំហៅជាផ្លូវការម្នាក់នេះហៅតួប្រុសកូននេះហៅថាប្រូលីឬក៏ជំនួយការលីចឹងទៅគ្រាន់តែលឺសំណួរហ្នឹងគ្នាក៏អោនទៅមើលស្លាកឈ្មោះរបស់តួប្រុសចឹងគ្រាន់តែមើលទៅក៏ឃើញថាឈ្មោះជូទេសុនមកពីខាងអយ្យការតុលាការកំពូលអីចឹងដល់ពេលក៏តបទៅវិញបាទគឺស៊ើបអង្កេតខាងផ្នែកករណីស្លាប់ដល់តួប្រុសនោះក៏និយាយទៅវិញចឹងញ៉ាំជួបគ្នាពេលក្រោយជំនួយការជាន់ខ្ពស់លីគ្រាន់តែនិយាយចំភ្លាមដើរចេញទៅបាត់ចឹងប្រូលីបែបគ្នាឈរឆ្ងល់ឆ្ងល់ចុះមិនស្គាល់ឈ្មោះអញច្បាស់ម៉េចក៏លើកាតយកអីមកមើលចឹងណាចុះឃើញកាតខ្លួនឯងដាក់តែដូចអត់ឃើញគេស្រឡឹងមើលកាតទេចុះក៏ស្គាល់ឈ្មោះមកម៉េចស្រាប់តែពេលហ្នឹងក៏លើមិត្តភក្តិស្រីហៅចឹងណាជំនួយការលីមកលឿនឡើងប្រូលីហ្នឹងក៏តបបាទរត់ទៅរកមិត្តភក្តិចឹងទៅស្រាប់ដល់ពេលគ្នាចេញទៅបាត់ទៅហ្នឹងណាឃើញតួប្រុសងាកមកស្រឡឹងចឹងទឹកមុខនេះដូចជាមិនល្អជាជាមួយនឹងប្រូលីសោះដល់ពេលដើរម្ដងហ្នឹងក្រុមការងារក៏សួរចឹងណាថ្ងៃនេះឯងត្រូវប្រចាំការជាមួយនឹងអយ្យការជួដល់ទៅប្រូលីក៏តបទៅវិញអត់ផងអត់មានទេដល់ក្រុមការងារហ្នឹងក៏សឹបសឹបចឹងណាក៏និយាយថារៀបវិកលចរិតបន្តិចមើលទៅទឹកមុខក៏ដឹងដែរប្រូលីនេះគ្រាន់ស្ដាប់ចប់ភ្លាមហាថាម៉េចគ្នាលងភ្ញាក់ដល់មិត្តភក្តិក៏និយាយបន្តទៀតដែរគឺអយ្យការជួហ្នឹងឯងយើងមិនដឹងថាគាត់ជាមនុស្សឬមកក៏ជាមនការនៅសង្ហាទេនេះតែតែឃើញគាត់ហ្នឹងមានទឹកមុខងាប់ជានិច្ចមិនញញឹមមិនយំហើយក៏មិនខឹងហើយទៅឯងក៏មិនអាចនិយាយឬមួយក៏សួរនាំរឿងជីវិតផ្ទាល់ខ្លួនរបស់គាត់បានដែរគាត់ណាមិនសូវចូលរួមអីជាមួយអ្នកដទៃនោះទេប្រូលីនេះដល់ពេលស្ដាប់ចប់ក៏តបទៅវិញទៅប៉ុន្តែគាត់ណាធ្វើការងារបកាយសឹងអីហ្នឹងចឹងទាំងអស់ហ្នឹងមិនគួរជាបញ្ហាទេដល់មិត្តភក្តិនេះក៏និយាយទៅវិញទៅនិយាយមែនណាហើយគាត់ណាគឺជាជ្រែកគ្រប់ករណីរឿងក្តីទាំងអស់ហ្នឹងហើយទៅបខំឲ្យតែស៊ើបអង្កេតហ្នឹងធ្វើការខ្លាំងរហូតអស់កម្លាំងហ្មងប្រូលីយើងហ្នឹងក៏តបទៅវិញទៅអាម៉ាត់ទេការស្វែងរកយុត្តិធម៌វាមិនមែនជារឿងងាយស្រួលទេ មិត្តភក្តិហ្នឹងក៏និយាយទៅវិញទៅការដែលមានអារម្មណ៍ខ្លាំងពេកចំពោះរឿងយុត្តិធម៌ហ្នឹងជួនកាលអាចជាការស្វែងរកផលប្រយោជន៍សម្រាប់ខ្លួនឯងតែប៉ុណ្ណោះឯងក៏បានដឹងពីការសម្លាប់ខ្លួនរបស់អាយកាយុនសុយុនដែរមែនទេគាត់បញ្ចេញព័ត៌មានខុសច្បាប់មិនត្រឹមតែគាត់ទេដែលត្រូវបានគេដកតំណែងសូម្បីតែមេគាត់ក៏ត្រូវបានបញ្ឈប់ចេញពីតំណែងដូចគ្នាប្រូលីនេះក៏តបទៅវិញទៅក៏គ្រាន់តែធ្វើរឿងដែលគាត់ត្រូវធ្វើតែប៉ុណ្ណោះជារឿងដែលគ្មាននរណាម្នាក់អាចធ្វើវាបានគ្រាន់តែស្ដាប់ចប់ភ្លាមក្រុមការងារភ្ញាក់មកក៏សួរទៅវិញណាហាជំនួយការលីឯងស្រិះស្រាជាមួយនឹងអាយកាជូមែនប្រូលីដល់ពេលលឺចឹងក៏តបទៅវិញទៅអត់ទេខ្ញុំអត់មានផងខ្ញុំគ្រាន់តែគោរពគាត់តែប៉ុណ្ណោះតែយ៉ាងណាក៏ដោយហើយបើជាអ្នកស៊ើបអង្កេតរបស់គាត់ត្រូវតែរៀនបរទេសនៅពេលនេះហ៎គេឆ្ងល់ដល់ហើយថាតាណាគេនៅមកជំនួសកន្លែងហ្នឹងហ៎តែច្បាស់ជាមិនពួកយើងហ៎ព្រោះពួកយើងមានបទពិសោធន៍តិចតួចឯងអត់មានអារម្មណ៍ថាចំណែនណាឯងតែបើគិតពីវាឡើងវិញយើងខ្លាចអ្នកអត់បងពីណីជាងខ្លាចអាយកាជូទៀតយាយមិនខ្លាចមែនលោកអើយបើមកដល់លេងចាក់ទឹកលើក្បាលនេះអញ្ចឹងដល់ពេលយាយចប់ហ្នឹងក៏កាត់ចូលមកដល់ប្លង់នៅផ្ទះរបស់ប្រូលីបណ្ដោយគ្នានឹងមកដល់ធ្វើការហត់អីចឹងទៅហត់កៅអៅអីស្អុយដោះកៅអៅដល់ក្នុងកត្រកប៉បងាកម្ដងងូតទឹកហើយបាត់អើកាត់កាត់ចឹងទៅដល់កន្លែងងូតទឹកចេញសិចស្ផេកអីទេដល់ទៅក៏មកដល់កន្លែងតុកហ្នឹងចាក់ទឹកចាក់អីចឹងទៅទាញកំប៉ុងថ្នាំទាញអីយកថ្នាំអីមកលេបចឹងណាមិនដល់ថ្នាំអីទេតែគិតថាថ្នាំសម្រួលផ្លូវចិត្តហ្នឹងដល់ពេលលេបអីហើយចឹងទៅក៏មកអង្គុយនៅលើសាឡុងចឹងឯងដកដើមធំនឹកឃើញដល់ពាក្យទួប្រុសនិយាយចាំជួបគ្នាពេលក្រោយណាជំនួយការលីគ្រាន់តែនឹកឃើញតែប៉ុណ្្នឹងក៏ឃើញឲ្យប្រូលីយ៉ាងហ្នឹងទាញទូរស័ព្ទយកអង្គុយមើលចឹងស្រាប់ឃើញមើលមើលភ្ញាក់មកហាជូតេសុនចុះឃើញគេដាក់នៅលើបកាសហ្នឹងថាអាផ្នែកអាយកាហ្នឹងគេបដូរអ្នកប្រចាំការបដូរពីលីចុងកិនទៅជូតេសុនហ្នឹងអូយឈ្មោះបាក់ហៅដល់ហើយប្រូលីចឹងគ្រាន់តែអានប្រកាសចប់ភ្លាមក៏និយាយចឹងហ្មងហើយគេបដូរទៅពេលណាហ្នឹងអូក៏នឹកឃើញនៅពាក្យក្រុមការងារនិយាយថាមនុស្សរោគចិត្តចឹងអើយគួរណាមកធ្វើការជាមួយនឹងអាយកាជូសោះដល់ប្រូលីហ្នឹងក៏ដាក់ទូរស័ព្ទដៃចុះរបៀបអង្គុយសម្រាកចឹងសម្រាកលក្ខណៈដូចថាយើងហត់តិចយើងត្រូវថ្នាំតិចចឹងទៅអាលាវលាវដូចស្ទើលក់ស្ទើដឹងខ្លួនចឹងណាស្រាប់តែដល់ពេលអាលាវលាវទៅហើយយល់សពដូចពិតពិតដូចយល់សពហ្នឹងក៏ឃើញអារូបភាពរបៀបមនុស្សចំណាស់ម្នាក់ហ្នឹងកាន់ទល់លវិសរបៀបស្លាប់គេចាក់កកចាក់យោចាក់យោចេញឈាមរហាចឹងណាហើយទៅប្រូលីយើងហ្នឹងអង្គុយសឡឹងមើលចឹងសឡឹងបដាទឹកមកលក្ខណៈថាភ័យបដាចង់យំបដាបដាចឹងណាស្រាប់តែពេលហ្នឹងទូរស័ព្ទរោដល់ចង្វាក់រោហ្នឹងវាធ្វើអាភ្ជាប់ជាមួយនឹងអារូបភាពនោះរបៀបថាមនុស្សពងចាក់ចាក់ទៅដឹងតែគេលួចមើលលេមិនអីងាកមកសឡឹងតួប្រុសចឹងអេដមីនមើលឆាកហ្នឹងឲ្យលងស្រីលតាគ្រាន់តែងាកមកដល់ភ្លាមទៅតួប្រុសយល់ស្វាងចឹងណាអាហ្នឹងដូចរបៀបថារឿងអតីតកាលរបស់ខ្លួនណោះអាបន្តិចសម័យឃើញបន្តិចយល់សពបន្តិចតិចអីបន្តិចហ្នឹងឯងដែលគ្នាលេបថ្នាំហ្នឹងដល់ទៅក៏ទាញទូរស័ព្ទហ្នឹងលើកយកមកនិយាយចឹងណាគាត់និយាយបានតែមួយម៉ាត់អាឡូទៅក៏លឺសលេងឆ្លើយមកចុះថាសាសពត្រូវបានរកឃើញហើយចុះដល់ម៉ោងដែលគេត្រូវស៊ើបអង្កេតប្រចាំកាយដល់ពេលបានតែប៉ុណ្្នឹងទៅតួប្រុសហ្នឹងក៏ទៅកន្លែងកើតហេតុហ្នឹងទៅដល់ទៅពេលមកដល់ហ្នឹងក៏ឃើញឲ្យប្រូលីជាមួយអាយកាដើរមកដល់កន្លែងកើតហេតុហ្នឹងចឹងណារួចទៅរបៀបប្រជាជនក៏ឈរមើលចឹងអូអ្នកណាស្លាប់មិនរៀបកើតឡើងចឹងណាដល់ពេលមកដល់កន្លែងគេហាប់គ្រាន់ហ្នឹងក៏លើកស្លាកឈ្មោះលោកអេមើលចឹងណាថាខ្លួនឯងមកពីណាពីណាអប៉ូលីសហ្នឹងក៏បើកឲ្យចូលទៅពេលចូលមកដល់ក៏ឃើញក្រុមការងារអាគេពិនិត្យកសលវិច័យចឹងគេប្រមូលផុសតាមប្រមូលចឹងណាក៏ឃើញក្រុមការងារម្នាក់ទៀតដើរមកដល់ឲ្យស្រោមដៃឲ្យឲ្យតួប្រុសយ៉ាងចឹងក៏និយាយថាលោកមកដល់ហើយសាកសពនេះត្រូវបានរកឃើញយប់មិញនឹងឯងហើយប្រកាសហើយខ្ញុំដឹងថាយប់នេះជាវេប្រចាំការរបស់អាយកាជូដល់តួប្រុសនោះក៏ពាក់ស្រោមដៃពាក់អីក៏សួរទៅវិញចឹងណាជួយប្រាប់ខ្ញុំតិចមកថាតើសាកសពមានសភាពបែបណាដែរនៅពេលដែលរកឃើញនៅក្រុមការងារក៏ចាប់ផ្ដើមរៀបរាប់គឺសាកសពនេះត្រូវបានរកឃើញដោយអ្នកស្វឹងស្រាវដល់ឆ្លងកាត់នឹងហើយទៅគ្មានការប៉ះពាល់ខាងក្រៅអីទេដល់ទៅក៏ទាញប៉ាសពតម្ដងនិយាយចឹងណាក្នុងនេះបញ្ជាក់ថាសញ្ជាតិរុស្ស៊ីតែមើលទៅគេហ្នឹងដូចជាជនជាតិកូរ៉េដែលរស់នៅរុស្ស៊ីតែប៉ុណ្ណោះហើយម្នាក់នេះស្នាក់នៅប្រទេសកូរ៉េមិនទាន់បានមួយថ្ងៃផងតួប្រុសហ្នឹងក៏សួរទៅវិញទៅចុះមូលហេតុស្លាប់គឺជាអីដែរក្រុមការងារក៏ឆ្លើយទៅវិញទៅកាំងមេដងរសារតែពុលថ្នាំដល់តួប្រុសហ្នឹងក៏អោនទៅមើលចឹងណាលត់ដែលអោលត់អីឃើញរបៀបស្នាមចាក់មកចូលចាក់អីចឹងហ៎ក្រុមការងារហ្នឹងក៏តបទៅវិញទៅគេម្នាក់ហ្នឹងច្បាស់ជាពួកញៀនថ្នាំហើយស្លាប់ខ្លួនញៀនថ្នាំហើយទៅស្លាប់ដោយសារការប្រើអំពើហិង្សាចាប់តាំងពីកាស៊ីណូនេះបើកមកវាពិតជាមានបញ្ហាច្រើនមែនទែនដល់តួប្រុសហ្នឹងក៏អោនទៅពិនិត្យកកបោះអើយអ្នកស្លាប់ហ្នឹងចឹងណាទឹកមុខបាទលក្ខណៈថាច្បាស់លាស់មើងម៉ាត់ដល់ស្រាប់តែពេលឃើញចឹងហ្នឹងក្រុមការងារអស់ស្នើក៏និយាយមកនេះច្បាស់ជាត្រែនចុងក្រោយរបស់ពួកញៀនថ្នាំនេះច្បាស់ជាយកមកជុលមកចាក់ករបស់ពួកគេហ្នឹងហ្មងដល់តួប្រុសពេលពិនិត្យហើយក៏និយាយទៅវិញមើលទៅវាមានលទ្ធភាពខ្ពស់ដែលថាគេហ្នឹងប្រើប្រាស់ថ្នាំញៀនហើយទៅចាក់កខ្លួនឯងដោយអចេតនាក្រុមការងារក៏តបទៅវិញទៅតែយ៉ាងណាក៏ដោយគឺគេស្លាប់ដោយសារការប្រើប្រាស់ថ្នាំលើចំណោះគឺវាដូចទៅនឹងករណីចាស់ៗរបស់អ្នកដែលមកលេងល្បែងទីនេះអញ្ចឹងដល់ឃើញតួប្រុសងាកទៅប្រូលីអញ្ចឹងក៏និយាយថាជំនួយការលីស្រាប់តែគ្នាក៏តបបានបាទទៀតលោកហើយដល់ពេលតួប្រុសក៏ធ្វើសញ្ញាថានៅឈរទៅស្អីទៀតមិនមកធ្វើការងារធ្វើអីទៅដល់លឺអញ្ចឹងប្រូលីហ្នឹងក៏អង្គុយចុះទាញពិលទាញអីយកមកដាក់ចាំងប្រចាំងមើលអញ្ចឹងណាមើលដៃមើលជើងមើលមុខមើលមាត់អញ្ចឹងស្រាប់ពេលមើលមើលទៅដូចមានអារម្មណ៍ថាខិចក្នុងមាត់ដល់ទៅក៏ហុចដៃយកទៅបៀតយកអីដើម្បីមកគៀបមើលអញ្ចឹងណាដល់ពេលទៅក៏លុកយកក្នុងមាត់របស់សាកសពអញ្ចឹងលើកមកដល់ទៅក៏ឃើញកតិចហ្នឹងក៏ងាកទៅនិយាយជាមួយនឹងតួប្រុសអញ្ចឹងណានេះគឺជាកំទេចប្លាស្ទិកតួប្រុសនេះក៏ស្ដាប់លឺហើយក៏សួរទៅវិញហ្មងហើយមិនទៀត គ្រាន់តែលើអាសំណួរហ្នឹងនិយាយពីថាប្រូលីចឹងនេះនិយាយទៅកូននេះនៅក្មេងមែនគេដឹងហើយថានឹងកតិចចុះតែត្រូវការអធិប្បាយមកហេតុការណ៍វាមិនមិនចឹងណាដល់ទៅក៏អោមកពិនិត្យម្ដងទៀតដល់ពេលពិនិត្យចុះពិនិត្យឡើងក៏ងាកម្ដងប្រាប់តួប្រុសទៅដែរខ្ញុំបានឃើញមានស្នាមដៃរលាំតិចតួចតួប្រុសនោះស្ដាប់ចប់ក៏សួរទៅវិញហ្មងហើយមិនទៀតឯងគិតថាយើងហៅឯងមកទីនេះដើម្បីលេងល្បែងស្វែងរកកំណប់ទ្រព្យមែនអ្វីដែលឯងធ្វើអំបញ្ញមិញហ្នឹងគឺគេហៅតែការសង្កេតតែប៉ុណ្ណោះយើងចង់ឯងផ្ដល់នូវកម្មវិធីមួយដល់យើងតែតួប្រុសក៏ងាកមើលជុំវិញចឹងឬក៏និយាយបន្តទៀតថាតំបន់កន្លែងនេះគឺស្ងាត់ជ្ងំហើយទៅក៏គ្មានកាមេរ៉ាសុវត្ថិភាពអីដែរដោយប្រូលីនេះក៏សន្និដ្ឋាននិយាយបន្តទៅដែរតើគេអាចស្លាប់បន្ទាប់ពីការចាក់ថ្នាំដែលគេទិញនៅទីនេះដែរអត់តួប្រុសក៏ស្ដាប់ចុះក៏សួរទៅវិញមកគេធ្វើដំណើរយ៉ាងឆ្ងាយតាំងពីរុស្ស៊ីមកទីនេះដើម្បីមកយកថ្នាំហើយទៅជ្រើសរើសកន្លែងនេះអត់រើសកន្លែងផ្សេងទៀតដោយប្រូលីនេះក៏ចាប់ផ្ដើមនិយាយបន្តទៅដែរចឹងបើសិនជាគេមិនមែនចូលមកប្រទេសកូរ៉េនេះដើម្បីទិញថ្នាំតែមកលក់ថ្នាំវិញហើយទៅត្រូវគេសម្លាប់ហ៎វាមិនដែរពីណាស៊ើបអង្កេតរឿងសម័យសម័យផែសេប្រឡំលោកអីសំណមេជ័យអត់ខុសមើលនេះគាត់ស្ដាប់ចប់នេះតួប្រុសសួរទៅវិញមកផ្អែកលើគេដែរឮតែសំណួរហ្នឹងប្រូលីកាំងហ្នឹងអត់មាននិយាយតបវិញដល់ទៅតួប្រុសក៏និយាយបន្តទៅណាការវិភាគដែលគ្មានភស្តុតាងគឺគ្រាន់តែជាការសន្មត់ហើយជាមតិយោបល់ផ្ទាល់ខ្លួនតែប៉ុណ្ណោះអ្វីដែលយើងចង់បានណាគឺជាការពិតដល់ពេលប្រូលីលើចុះក៏តបទៅវិញបាទខ្ញុំនឹងចាប់ផ្ដើមស្វែងរកវាតួប្រុសហ្នឹងក៏និយាយទៅវិញណាទៅអញ្ចឹងយើងរងចាំមើលដល់ទៅក៏ងាកទៅប្រាប់ក្រុមការងារផ្សេងចឹងណាដោយរបៀបប្រាប់ថាឲ្យរកផុសតារនេះនោះបន្ថែមចឹងទៅស្រាប់តែអានំហេតុដើរទៅវិញអាហ្នឹងវាលោតអាភ្លើង flash ចេញពីកាមេរ៉ាដូចអ្នកកសែតដូចកថតចឹងណាដល់ទៅឃើញក្រុមការងារបកម្ដងស្រែកប្រាប់ចឹងណាអត់ទេថតរួចបានអីចឹងកុំឲ្យថតអីចឹងទៅសត្វទៅពេលហ្នឹងប្រូលីក៏កលេឃើញរបៀបមានជនសង្ស័យចឹងណាអាស្លៀកខ្មៅពាក់មុខខ្មៅធ្វើអាកប្បកិរិយាដូចប្លែកៗចុះដល់ពេលឈោមើលនឹងគេបានមកស្ទូងទៅក៏ឃើញចេញពីក្រុមចឹងតែប្រូលីហ្នឹងដឹងសង្កេតដែរគ្នានឹងមិនទាន់បានចាប់ផ្ដើមមើលអីចង់តាមចឹងអីប៉ុណ្ណឹងក៏លើតួប្រុសនិយាយតោះនឹងមិនតែញ៉ាំបាយដល់ពេលលើចឹងប្រូលីហ្នឹងក៏ជប់មើលជប់បិទដើរទៅតាមតួប្រុសចឹងណាជុំមេហៅអីយោដល់ពេលទៅក៏នាំទៅញ៉ាំបាយចឹងស្រាប់តែឃើញតែតួប្រុសកាយញាត់កាយញាត់ហូបតែឯងចឹងអាលក្ខណៈថាហូបហូបឲ្យទៅហើយគឺចប់ចឹងណាស្រាប់តែហូបហូបទៅគេអស់ពីចានទៅលេងដល់ពេលប្រូលីឃើញចឹងក៏ស្រឡឹងមើលចឹងអញដល់ក៏លេចមកមើលចានខ្លួនឯងងាប់នៅពេញចានដល់ទៅក៏ប្រឹងកាយញាត់កាយញាត់ចឹងណាឲ្យតន់មេហ៎ស្រាប់ពេលហើយមានអីឃើញតួប្រុសលើកទឹកផឹកដាក់កៅចោះផាំងហើយសួរទៅបណ្ដោយតែគាត់ថាការស្លាប់ហ្នឹងស្លាប់ដោយធម្មជាតិឬមួយក៏ស្លាប់ដោយបត្តិហេតុអាគ្នានេះបាយមិនត្រង់មាត់ទេអាហូបមិនត្រង់មាត់ហ្នឹងមកសួររឿងសាកសពរឿងងាប់បណ្ណាពេលហូបហ្នឹងទៀតដល់ជូតមាត់ចុះអីក៏តបទៅវិញចឹងណាតាមរយៈអ្វីដែលយើងបានរកឃើញរហូតមកដល់ពេលនេះមើលទៅដូចជាការប្រើប្រាស់ថ្នាំលើកម្រិតតួប្រុសហ្នឹងក៏សួរតទៅណាចុះស្នាមដៃរលត់នៅជិតបំពង់អាហារហើយទៅនឹងស្នាមបញ្ចុះនៅលើបំពង់កនោះប្រូលីនេះស្ដាប់សំណួរឡើងគាំងក៏តបទៅចឹងគឺថាតន់មកប្រហើយផងខាងនោះសួរតទៅដែរហើយចុះកំតិចផ្លាស្ទិកដែលរកឃើញនៅក្នុងមាត់នោះប្រូលីនេះក៏តបទៅដែរទៅអាហ្នឹងគឺថាមិនតបាននិយាយផងហ្នឹងទូប្រុសកាត់ទៀតចាំនិយាយគ្នាម្ដងទៀតបន្ទាប់ពីរបាយការណ៍ពីអ្នកកសលវិច័យចុងក្រោយចេញមកចឹងឥឡូវបញ្ជូនទៅរបាយការណ៍ដែលបានបំពេញការងារថ្ងៃនេះឲ្យយើងសិនមកប្រូលីហ្នឹងក៏តបទៅវិញទៅបាទអាយកាជូដល់ទៅប្រូលីក៏គ្នាម្រងហូបបាយបន្តចឹងអាមិនទាន់ដាក់បាយចូលមាត់ផងហ្នឹងទូប្រុសនិយាយបន្តទៀតណាសាកសពដូចជាមិនបានធ្វើឯងភ័យខ្លាចសោះអត់បានលើឯងអាម៉ោងហូបចុកហូបជុំនិយាយតែសាកសពសាកសពហ្នឹងគ្នាគ្មានតែដាក់ចូលទេនេះដល់ទៅប្រូលីហ្នឹងក៏តបមកវិញចឹងណាគឺខ្ញុំឆ្លងកាត់រឿងបែបហ្នឹងញឹកញាប់ហើយពេលដែលខ្ញុំធ្លាប់ធ្វើជាប៉ូលីសហ៎ដល់ពេលលើចឹងតួប្រុសក៏សួរតទៅណាជាអតីតប៉ូលីសហ៎ចឹងហើយមិនចៃលាឈប់ប្រូលីនឹងក៏តបទៅវិញទៅគឺខ្ញុំមិនអាចសម្របខ្លួនបានដូច្នេះខ្ញុំចង់ចាប់ផ្ដើមម្ដងទៀតតួប្រុសដល់ពេលលើចឹងក៏និយាយទៅវិញពិតជារឿងដែលគួរអាម៉ាស់មែននិស្សិតបញ្ចប់ពីសាកលវិទ្យាល័យប៉ូលីសជាតិគឺអាចឡើងតំណែងជាន់ខ្ពស់បានយ៉ាងឆាប់រហ័សបានខ្ពស់ជាងមន្ត្រីសាធារណៈដែលនៅកម្រិត5នេះទៀតដល់ប្រូលីនៅលើចឹងក៏តបទៅវិញធម្មតាអត់អីទេខ្ញុំគិតថាវាមិនមែនជារឿងអីដែលគួរអាណិតផងតួប្រុសនេះគ្រាន់តែលើប៉ុណ្ណឹងក៏តបទៅវិញហ្មងយើងមិនរំពឹងថាឯងជាមនុស្សស្លូតដល់ម្លឹងសោះអានេះចង់ដៀលថាឯងនេះវាល្ងងជ្រុលប្រូលីដល់ពេលលឺអញ្ចឹងគេភ្ញាក់ដែរថាម៉េចដល់តួប្រុសក៏និយាយបន្តទៀតណាវាប្រហែលជាអាចធ្វើឯងហ្នឹងស្ដាយក្រោយដែលឯងមកកាន់ទីនេះហ៎ប្រូលីស្ដាប់ហើយចង់លេលើលេលើជុំនិយាយពីស្អីចឹងនេះដល់ទៅតួប្រុសក៏សួរបន្តទៀតឯងហូបដូចនៅប្រូលីក៏ចេះតបបាទចឹងណាបើគេសួរចឹងណាហើយនៅបាយមកហូបលំពេញចានសួរគ្នាហូបដូចនៅបែបហ្នឹងតើមែនណាដល់ទៅក៏ងើបដើរចេញទៅបាត់ចឹងគ្នានេះមនីមនីយកអាវយកកាបូបឲ្យដេញតាមនឹងឯងដល់ទៅតួប្រុសហ្នឹងក៏ជួងប្រូលីនឹងមកដល់ផ្ទះគេចឹងណាគ្រាន់តែមកដល់ជប់ឡានភ្លាមក៏លឺប្រូលីនិយាយចឹងអាយកាជូខ្ញុំពិតជាសប្បាយចិត្តណាស់ដែលបានធ្វើការជាមួយលោកថ្ងៃនេះចាប់តាំងពីខ្ញុំបានឃើញអត្ថបទរបស់លោកនៅពេលដែលខ្ញុំរៀននៅមហាវិទ្យាល័យខ្ញុំពិតជាគោរពលោកខ្លាំងណាស់តួប្រុសនេះស្ដាប់ចប់ក៏តបទៅវិញទៅយើងមិនបានធ្វើអីមានតម្លៃដល់គេគោរពទេប្រូលីនេះលឺចឹងខ្ញុំលោកសងាក៏តបទៅវិញចឹងណាខ្ញុំសុំទោសបើសិនជាខ្ញុំធ្វើឲ្យលោកមានអារម្មណ៍ថាមិនស្រួលដល់ទៅតួប្រុសហ្នឹងក៏សួរទៅប្រូលីចឹងហើយបើចែងចង់ខ្លាចទៅជាប៉ូលីសហ៎ដល់ប្រូលីហ្នឹងក៏តបចឹងណាគឺខ្ញុំគ្នាទៅម៉ាស់គឺខ្ញុំហ្នឹងស្រាប់តួប្រុសនិយាយបន្តទៅយើងចង់សម្លាប់គេគ្រប់ពេលដែលយើងឃើញគេពួកឃាតករប្រូលីគ្នាបើសង្ស័យដល់ដឹងជុំអាប៉ែនឹងកើតអីមិននិយាយមិនគឺដូចខឹងគ្នាគុំគ្នាវិជាតិណាចឹងនេះ ដល់ទៅតួប្រុសក៏ងាកមកសឡឹងប្រូលីចឹងអាកសែភ្នែកគួរឲ្យខ្លាចហ្មងឬក៏និយាយបន្តថាការខ្លាចជាអាយកាគឺជាវិធីតែមួយគត់ដើម្បីសម្លាប់ឃាតករដែលស្របច្បាប់និយាយពីកសែភ្នែកនេះមិនដឹងខឹងប្រុសក្មេងឯងតាំងពីកាលនេះដល់តែនិយាយបានតែប៉ុណ្្នឹងក៏សម័យទៅដល់រឿងអតីតកាលទៅដែរនេះហើយគឺឪពុករបស់ប្រូលីហ្នឹងដែលគេចោទថាជាឃាតករមិនដឹងថាឃាតករពិតពិតដែរដល់ទៅក៏លុបប៉ូលីសស្រែកចឹងណាក៏ប្រាប់ថាឲ្យធ្វើទៅធ្វើសកម្មភាពតាមអ្វីដែលឯងបានធ្វើការពេលប្រព្រឹត្តបទក្រិតអានេះរបៀបគេឲ្យ repeat ឡើងវិញអំពីសកម្មភាពចឹងណាដល់ពេលឲ្យមានណាឪពុកនេះតម្លាក់ទលវីចុះចឹងឬក៏ស្រែកថាខ្ញុំមិនបានធ្វើទេខ្ញុំប្រាប់ឲ្យតែខ្ញុំអត់បានធ្វើវាទេចឹងរឿងភាគដំបូងគេក៏មិន detail ថាឪពុកនឹងជាឃាតករឃាតករមានរឿងអីដែរចឹងណាតែគ្រាន់តែដឹងថាឥឡូវនេះគឺប្រូលីនឹងជាប់ឈ្មោះជាកូនឃាតករមកដល់ពេលបច្ចុប្បន្នហ្នឹងឯងដល់បកមកខាងនេះវិញតួប្រុសក៏និយាយបន្តទៀតណាខ្ញុំជាមនុស្សបរិសុទ្ធខ្ញុំមិនបានធ្វើវាទេកូនប្រុសខ្ញុំមិនបានធ្វើរឿងបែបហ្នឹងទេវាជាបតិហេតុតែពីទាំងអស់ហ្នឹងមិនគួរឲ្យខ្ពើមរអើមទេពួកគេតែងតែនិយាយថាពួកគេមិនដែលធ្វើខុសទេនិយាយវាថាតួប្រុសមិនដឹងថាខឹងខឹងយ៉ាងណានេះដល់ពេលប្រូលីនេះមានណាស្ដាប់រឿងនឹងចាប់នឹងវាចាក់ដោតដល់រឿងខ្លួនឯងហ្នឹងគួយសកត់ដៃចឹងនេះនេះបើថាវាយបានវាយដែរហ្នឹងដល់តួប្រុសឃើញប្រតិកម្មអញ្ចឹងក៏លេងនិយាយតទៅក៏តបទៅវិញទៅឯងអាចចាញ់ទៅបានហើយជួបគ្នាថ្ងៃស្អែកយេមនុស្សអីក៏ត្រជាក់ត្រជាក់មកហ្មងលោកប្រូលីហ្នឹងក៏ដោះខ្សែក្បាត់ដល់អីចឹងចុះទៅលើឡានទៅដើរទៅចិត្តអោនគ្រប់អីចឹងណាគ្មានមើលគ្មានអីទៅបើកឡានទៅវឹងចឹងហើយសុំខ្លាចដល់ពេលតួប្រុសចេញទៅផុតទៅក៏ឃើញប្រូលីហ្នឹងលុកដៃយកទូរស័ព្ទយកអីមកហ្នឹងចុចម្រងផ្ញើសារតួប្រុសហ្នឹងអាលក្ខណៈវានិយាយថាអរគុណចំពោះការខិតខំប្រឹងប្រែងធ្វើការងារអីចឹងហ៎ដល់ពេលគេនឹកឃើញថាលុកចេញវិញបើផ្ញើបាច់អីទេគេធ្វើដាក់លំលំឡងហើយដល់ពេលទៅអាកុំបាច់សេមិនអីទៅដើរចូលផ្ទះវិញទៅដល់ឥឡូវនេះក៏ចូលថ្ងៃថ្មីបកមកដល់ក្រុមហ៊ុនកន្លែងធ្វើការហ្នឹងទៀតដែរក៏គេប្រូលីដើរចូលមកអញ្ចឹងដល់ពេលគេដើរចូលទៅគ្នារុនសួស្ដីរុនសួស្ដីអោនគ្រប់ធម្មតាអញ្ចឹងស្រាប់មានអារម្មណ៍ថាជុំដូចប្លែកៗអត់មានបណ្ដានិយាយមួយអញ្ចឹងដល់ពេលបដោតុកអ្នកថាធ្លាប់និយាយជាមួយក៏រុនសួស្ដីគេគេធ្វើអត់ដឹងអញ្ចឹងដល់ទៅដឹងដឹងថាមុខជំរឿកើតឡើងហ្មងដល់ទៅក៏លើក្រុមការងារនិយាយអញ្ចឹងណាអបអរសាទរផងជំនួយការលីដល់ប្រូលីលឺអញ្ចឹងហ្នឹងក៏សួរទំញាក់អញ្ចឹងបាទជួយគ្នាដល់ដឹងរឿងអីហ៎ដល់ពេលទៅក្រុមការងារក៏និយាយបន្តទៀតណាឯងគ្រាន់តែជាមន្ត្រីរាជការថ្នាក់8តែប៉ុណ្ណោះប៉ុន្តែបានរំលងមន្ត្រីជាន់ខ្ពស់ទាំងអស់របស់ឯងនេះដើម្បីទទួលបានតំណែងជាអ្នកស៊ើបអង្កេតរបស់អាយកាដល់ទៅក៏ធ្វើជាងាកទៅសួរក្រុមការងារអញ្ចឹងណាតែនៅទីនេះមានអ្នកណាដែលតំផ្លាស់ចូលមកបាន2ខែអត់អានេះវាមិនមែនជាការឡើងតំណែងទេហ៎ដល់ទៅមិត្តភក្តិម្នាក់ទៅនោះក៏ចាប់ផ្ដើមនិយាយទៀតដែរយើងគិតថាអាយកាជួដូចជាគិតគូរដល់ឯងដល់ហើយណោះក្រែឯងទាំងពីរនាក់តបតែប្រចាំការវេនជាមួយគ្នាហ៎ដល់ប្រូលីនេះអត់ដឹងរឿងអលីងអត់ដឹងគេនិយាយសោះចេះតបអញ្ចឹងណាបាទហ្នឹងហើយដល់ទៅម្នាក់នេះក៏និយាយបន្តទៀតដែរឯងទាំងពីរនាក់ផៃចុះសម្រងគ្នាខ្លាំងហើយមើលទៅយប់ហ្នឹងឬមួយក៏ឯងផៃជាមានអាវុធសម្ងាត់អីទេដល់ទៅមិត្តភក្តិហ្នឹងក៏ជួយឌឺទៀតក៏សួរទៅវិញអញ្ចឹងណាអ្នកកំពុងចង់និយាយថាជំនួយការលីជាកញ្ជ្រោងមែនតែយ៉ាងណាក៏ដោយចូលរួមអស់សាទរផងណាអានេះនិយាយទាំងលក្ខណៈថាចំណែនផងឌឺផយផងអញ្ចឹងណាសំណោះតែប្រូលីទេនេះមកអង្គុយអត់ដឹងរឿងអីផងដល់ទៅពេលគេចេញពីក្រៅ office អស់អញ្ចឹងទៅក៏ឃើញអង្គុយបើកកុំព្យូទ័រអញ្ចឹងស្រាប់ពេលបើកកុំព្យូទ័រទៅក៏ឃើញលិខិតតែងតាំងអញ្ចឹងណាតែងតាំងដូចថាឈ្មោះខ្លួនឯងទៅជាអ្នកស៊ើបអង្កេតអញ្ចឹងណាដូចជាជំនួយការបោះអាយកាអញ្ចឹងទៅហើយគ្រប់គ្រងករណីរឿងក្តីផ្សេងៗគ្រាន់តែប៉ុណ្ណឹងដឹងបាត់ថាមកជាក្រុមការងារដូចស្អប់ខ្លួនឯងមែនមិញហ្នឹងដល់ពេលគ្មានចាំយូរទេក៏ដើរសម្ដៅមក office របស់អាយកាហ្នឹងឯងដើរម្ដងផ្លេគូទ្វារអញ្ចឹងណាក៏លើសលេងតួប្រុសនិយាយឲ្យចូលមកប្រូលីហ្នឹងក៏បើកទ្វារដើរចូលអញ្ចឹងដើរសម្ដៅទៅរកតួប្រុសហ្នឹងដើរទៅដល់ផ្លេក៏សួរហ្មងអាយកាចូលតាមរៃកាត់ឡើងហ្នឹងតួប្រុសហ្នឹងក៏សួរបកទៅវិញទៅតែឯងចង់និយាយពីអីប្រូលីហ្នឹងក៏តបទៅវិញគឺខ្ញុំអត់បានទទួលការផ្ដល់ដំណឹងជាមុនទេតួប្រុសហ្នឹងក៏និយាយទៅវិញទៅមានមនុស្សជាច្រើនដែលចង់បានតំណែងមួយនេះឯងមិនគិតថាតំណែងមួយនេះលើសពីសមត្ថភាពខ្លួនឯងទេប្រូលីហ្នឹងក៏តបទៅវិញម៉ាត់ម៉ាត់ដែរហ្នឹងខ្ញុំមិនដែលចង់បានវាទេដល់តួប្រុសលើក៏សួរបកទៅវិញទៅក្រែឯងនិយាយថាឯងគ្រប់យើងហីឯងអត់ចង់ធ្វើការជាមួយយើងទេហ៎អញនិយាយបដាហើយទៅដើរដើរទៅជិតតួប្រុសទឹកមុខគួរខ្លាចចឹងឬក៏សួរបន្តទៅឬមួយក៏សំណុំរឿងឃាតកម្មដែលយើងកាន់វាធ្វើឲ្យឯងមានអារម្មណ៍មិនស្រួលប្រូលីស្ដាប់ហើយងាយងើងើសើយល់ដែរក៏សួរទៅវិញចឹងណាអីគេចុះនិយាយអីស្ដាប់គ្នាមិនបានដល់តួប្រុសនេះក៏និយាយបន្តទៀតប្រកាសដែរឯងច្បាស់ជាមានអារម្មណ៍មិនស្រួលដល់និយាយបានតែប៉ុណ្ណឹងក៏ដើរសំដៅទៅប្រូលីចឹងឲ្យទៅឈោទៅមុខគេអញ្ចឹងលង្គីឬក៏និយាយបែបមួយម៉ាត់មួយម៉ាត់គួរឲ្យខ្លាចចឹងណាលីឆេហាឯងគឺជាកូនប្រុសរបស់ឃាតករមែនអត់ប្រូលីនេះគាត់តែស្ដាប់ចាប់ភ្លេងឃើញលង្កាំងអត់មានអីតបទេនឹកឃើញគ្រប់រូបភាពឲ្យថាឪពុកស្លាប់គេអីអីហ្នឹងចឹងមិនថាហ្នឹងណាតួប្រុសនេះមិនល្អល្អទេអូយមុខងាប់ងាប់ហើយប៉ុន្តែផ្ដាច់ការខូខើសាហាវព្រៃផ្សៃបណ្ដោយភាគ1ចប់តែប៉ុណ្្នឹងឯងរងចាំទស្សនាភាគ2បន្តនៅថ្ងៃស្អែកឬថ្ងៃដែល admin សម្រាយតល្អមើលអត់អ្នកអើយនិយាយវិថារឿងនេះសារភាពបណ្ដោយមើលរឿងនេះឲ្យមិនដឹងភាសាអង់គ្លេស admin មហាសែនអន់គឺថាពាក្យមកថ្មីថ្មីបណ្ដោយរៀនអង់គ្លេសសុទ្ធមកនេះពាក្យក៏លេងប្រយោគក៏លេងដែរសម្រាយរឿងឲ្យតែគ្រប់វិស័យទៅភាសាអង់គ្លេសរីចម្រើនគ្រប់វិស័យពេទ្យផងទៅសិល្បៈផងទៅតឡាការផងទៅមេធាវីផងទៅទៅទៀតឈួតដែរ។